lo ai kia bông này anh ấy lo sầm ngột bà chẳng dương vô ốc lia chùm môi năng sờ bò oyster nắng chùm môi năng ca sầm no là đầy với là lia nhóm u đó đôi gọt vai gọt ấy dương anh đây thì chẳng đầy dương còn mau bị khang nên năng máu dương vô mà đọt lia xong chùm môi bìa ôi lương là kẹt và hơi ban vô nắng với tư sầm ngột chi gọt là dương của lật bàn nắng hay ca sầm no đầy bị lẹ cho phi oyster nắng nắng là đầy dương vô từ thư của bào bông bôngเราไปกับเล็กมากับไรนี่สไตล์ครอบสวายประเภทสวายตุ้มได้ยังหกสัตว์เอาเฮาเนี่ยสไตล์ครอบสวายต่างอ้อกะสมนอลแมนโมโมนุ้ยมือมวนเรียกกับปงกายจะจูซี่กายจูซี่เจ้าบอมจะเพียงข้างน้อยเก๊กกลมเลือบโดยนุ่มหนูน้องก็ข้างประเภทปลายสมัยบ้านนี้ท่ากับไรนี่ประเภทสมบูรณ์ยังอายุดบ้านไอ้ดอกเบี้ยปลายยังดอดอากาศตีนักดอดอากาศที่จะโยมมบอัพจะโยมมบอัพไปพอมาได้โยมมาดอลปุ๊บกี่โยมเพนั่นกี่โยมมาดับปีเลอร์เบี้ยดับใบเอาก็เอาแบบการุยเบอร์ซันยังตุ่มจังยังการุยจังมันบองมือเมาส์ตามพอมาได้กับไรnhómมือtớiสุดแต่สมัยปันอดเซอร์เมียนรุยอดเซอร์เมียนấy để xáยังโยมเมาส์บ่ายังไก่กรอบเปลี่ยมไอ้มวยเตี้ยđể xáปัจจุบันยังถือกาสำนอได้ไปจะปีเอาเต่าtrong một ngày chân dương ai áp thơn là nâng tầng o ban này dương vô mót tách tua chưa tu tới dương từ bằng riêng tới đó nè đại quạt của mô sầm rám nơi cái lại cầm nô sầm rám ti liên chạ sầm rám nơi pin dương ao quạt thơ chưa có bọc nước miền này thà đôi bẹt cả đa sầm rai chơi cái đó bàn tay ai quạt áp mà thì dạ về môi sần dạng hai cô mặc hai này bán quạt vô máu vô mà lụa dương còn chứ mà có đập máu hòa ngày máu dương vô máu dương bàn lươn và sân thì dương một phơ nâng tề mà đón dương từ ca ti liên thống của dương trai p dạ p và hai trên mặt hai còn cái bờ sân thì dương vô mau bây để dương ao quạt nếu dương một đo càng nhiều quạt phóng hay dương tinh là bon nông mau phóng chẳng dương mà đó phơ dạ p tầm mà sắp ở đá dương ai vô và lật từ dương họp chi bàn này chân khơi tham thì say bom ốn sầm ram thì con tay đập p trong cào bom ốn đằng thếหากคลายแต่เชียชี้สลายเลี้ยงได้อาจเยอะแต่ปลาสำหรับเอาดำน้ำลูดล้อหล่อสำหรับเอาได้คือเมียนสกปรกหล่ออันนี้ประเภทมาเส้นในแค่บอกอันนี้มาเส้นลุยขอบมาเส้นลุยขอบเพื่อขอบโดยมูนั้นโดยกีมีจังมาเส้นลุยขอบปันไตสมัยตุ่มเนิบอันนี้เนื้อตอนตุ่มเนิบเลยอันนี้สริจ่าเลยเรียนในสริจ่าบ้านในคามเนื้อเบอร์มันนึกเชิญได้hay nữa mưa nẹt đốt ô nhưng mà nẹt đốt nương nên chẳng mấy đâu bông chẳng vậy thằng thơm mấy càng nghe bỏ quát mới quát lướt đám phai chẳng ti đã bông tích cho lắm thang cặp rây chớ này đám phai chẳng ti xoay chẳng ti môi nâng đam của su ti nâng để dương cho mà đọt mình men cặp rây chớ nè bông cứ chia tầm năm phai chẳng tí đây cái chụp vô hòn vì hói cứ kia lụt đàm chẳng còn cho đàm nó màu rôn cho ló bông mua là hai ấy ban chia trăm bạch trơ ca pra ló nhưng mình pra cái sỉ bôngน้องพลายบองเบอร์นี่ยังปลารอนี่เบียนับปัตเตอร์เชื่อประเภทจะแขนได้ยังเชี่ยเยี่ยมโยกะสำนอโยตัวดอตเตยังเคยเอานี่เอายังเต็กเลยยังปลาเอาเต็กก่อนประกาศเบียเอาไปนั่งยังโยสำรามแต่อ้อโยดอตโยเจือเพลิงวิ่งบางกระเตยบอลมันความธรรมดาเทผู้กดกระดาษครั้งนะโอ้เนื้อโน้ตโลตีนะนั่งสรีไม่บองโอ้บอลเลยมันเนาะคงแต่รุ่นโจจังมันในฐานนี้มาเส้นสรีทำไมบอกสรีทำไมสรีทำไมนั่งเบียร์ละอเชียงสรีจักมันคนเยอะยังไอ้กรุบกรองบานแต่งอนได้อัดจังใบเพิ่มมันนึกที่ยังมีแบบปอนกรุบกรองบ่ยังนึกน้องอะไรแบบตุกมุ้ยจังอัดจังใบเมียนมันนึกไอ้เจ๊ก่อนน่ะเบอร์มันนึกแต่นึกขมนี่ก่อนน่ะเชียร์เนี่ยสมาร์ทไอ้ข้อมาดาเต้จังมันเนี่ยนึกแล้วจำรูปจำมือเต้เพราะฉะนั้นจูไอ้เกย์บอกอันนี้จูสัตว์นี่ม้าไปจูอันนั้นประเภทชียืนได้ประเภทชีได้บ้างอันนี้สายเปลี่ยนเตียนกรอบชีเรื่องกรอบชีตื่นโอ้บอลนี่กระตือบอลมันธรรมดาเท่โกนไม้อาจเบอร์บานเนี่ยบอลเลยจ้ะนี่สัตว์ตายเชียมาซินในนุ่งสองบักผลิตกรรมกรอบชีหรือกับยังไทยชีกรอบในนุ่งกรมพลพยยุนกสิกรรมดับตัวแต่มาดองจังหวัดยอมกายในนึกนุ่งกาปลาปลาโลนี่โลสำหรับรถต่างๆมันได้เมียนประเภทเลื้งสำหรับตีนโดยเมียได้อากิสนี่มันพอมาดาตีโลนี่บอลเลยมาไงมันดังดดเอาไม่คลาดให้บอลอันนี้แต่โยสมัยมันดดเดือดโยสมัยมันดด
ហើយចន់នោះគាត់កំពុងធ្វើអីបង អានេះគ្រាប់ អូ ហើយដំណើរការវាអត់តន់ស្រួល អូអានេះ នេះគ្រាប់ជី ក្តៅ ក្តៅ ក្តៅបងប្អូនក្តៅ បាទ វាក្តៅពុនណា បាទ នេះបងប្អូនចេញតែជាជីគ្រាប់ទេប៉ុន្តែអានេះមិនមែនគ្រាប់ស្តង់ដារបស់យើង នៅ ទេ នៅបង អានេះចេញមកដំណាក់ឥឡូវបងប្អូនទៅមើលអាគ្រាប់ស្តង់ដាជាមួយខ្ញុំ បាទ នេះបងប្អូនអើយពិសេសហើយចុះអានេះមិនបានយើងចាំផ្ដាច់ប្រើទឹកបង ប្រើទឹកដើម្បីយកទៅបាញ់វានៅក្នុងអាហ្នឹងគឺប្រភេទទឹកជីដែរដែលយើងលាយវា អូយអស្ចារ្យណាស់បងប្អូនអើយនេះគាត់តែមកមើលឃើញអញ្ចឹងបានដឹងថារោងចក្រកូនខ្មែរខាងលើនេះគឺមិនធម្មតាទេបងប្អូនមានម៉ាស៊ីនមានសង្វាក់ផលិតកម្មទំនើបមែនតែម្ដងហើយផលិតបានជាជីសរីរាង្គបាទចេញពីកាកសំណល់ជួយដល់បរិស្ថានធម្មជាតិរបស់កម្ពុជាបានច្រើនអូអានេះមានសំណាញ់រែងគ្រាប់ បាទនេះបរិញ្ញាគ្រាប់ អូ បងឃើញអត់មានមនុស្សទេតែពិតអត់មានមនុស្សត្រូវនេះទេ អត់មានមនុស្សផងបងប្អូនប្រើតែមនុស្ស3 4នាក់អង្គុយមើលឈើមើលហ្នឹង អានេះសម្រាប់ អូអានេះសម្រាប់ទេបង បាទ អាចត្រងបានទេបង បាន អូណែមកចាញ់គ្រាប់ទេបងប្អូនអើយណែអូណែអាហ្នឹងយើងអាចយកទៅបាច នេះយកទៅបាចហើយបង នៅដំណាំរបស់យើងបាន បាទ ហើយ ដំណាំបាន ប្រើបានទៅលើប្រភេទដំណាំអ្វីខ្លះបង អានេះដំណាំគ្រប់ប្រភេទបងទាំងស្រូវទាំងបន្លែទាំងឈើហូបផ្លែទៅស៊ូអីទាំងអស់បានទាំងអស់ វាជួយឲ្យដំណាំយើងបានផលអ្វីខ្លះបង បាទនេះលូតលាស់លឿនបងសម្រាប់នេះហ្នឹងដើម្បីឲ្យវាបានទិន្នផលកាន់តែខ្ពស់ អូឲ្យបានទិន្នផលខ្ពស់ ហើយមូលហេតុដែលយើងដាក់អានេះហ្នឹងដោយសារតែមានខាងចកាក៏កំងជាតោន អូ អត់យកម្ដង100%តោនអញ្ចឹងកាលណាយើងវិចចប់ទេយើងជាធូរថ្លៃ បាទ ជាកាត់សថយខាយចំណាយអញ្ចឹងអានេះគេយកមកតោនហ្មង នេះបងប្អូនច្របាច់បែកតើនេះ បាទ នេះទ្របច្របាច់បែកបងប្អូនឃើញទេនេះណែ អានេះប៉ះតែទឹកទេលាយអស់ អូប៉ាតទឹកកលាយចុះបងបើយើងសាក់មកក្បងហ្នឹងមិនដែរ អូអត់ទេហ្នឹង អាហ្នឹងសម្រាប់ដំណាំចុះកន្លែងវិចខ្ចប់នៅណាបង ដល់វិចចំនៅខាងនោះអានេះធ្វើអត់ដល់ហើយវា បាទ កំពុងតែនេះ អូពិសេសហ៎បងប្អូនមិននឹកស្មានថាកូនខ្មែរយើងអាចធ្វើបានហ៎បងប្អូនក៏លេងទៅខាងនោះមើលរោងចក្រជាច្រើនដំណាក់កាលបន្តគ្នាប្រើមនុស្សបញ្ជាតែម្នាក់ឯងនៅក្នុងអូហ្វីសនៅក្នុងប្រូបើសិនដើរឡើងមកចប់ចេញមកបានផលិតផលសម្រាប់ហ្មងពិសេសហ៎បងប្អូនសំខាន់ជួយបរិស្ថានយើងបានច្រើនហ្មង